បៃតលីអុកញ៉ាលៀនអាហ្វ្រិកីនីនត្រូវបកគលម្នាក់បង្ហោះសាទៀបំノルតាម Facebook បងប្អូនជាទីគ្រប់រອບអានម៉េចអ៊ីចឹងអុកញ៉ាឥឡូវនៅពេលថ្មីថ្មីនេះខុសឈ្មោះអុកញ៉ាគេអស់ហើយប្រពន្ធជាមួយនឹងអុកញ៉ាលៀនអាហ្វ្រិកីនីនបែរជាត្រូវបានបរិយមម្នាក់បង្ហោះសានៅលើបណ្ដាញទំនាក់ទំនងសង្គមទាលុយដែលចិញ្ចៀវបំノルគេហើយមិនទូទាត់សងគេនោះប្រពន្ធជាមួយនឹងលោកលៀន Afrikanin បងប្អូនប្រកាសជាបានស្គាល់ជាក់ជាមិនខានលើគ្រឿងដល់ពិធីកដ៏មានឈ្មោះបោះសម្លេងរបស់ទូរទស្សន៍ប៉ុលិច5អតីតពិធីករបស់នេះបានរកស៊ីឆ្លាយទៅជាអុកញ៉ាមានឈ្មោះបោះសម្លេងមិនធម្មតាហើយឥឡូវនេះរដ្ឋតមានឈ្មោះបោះសម្លេងមួយចំណែកទៀតបន្ទាប់ពីចំពេកលុយគេឲ្យមិនសងនោះបើយងទៅតាមកញ្ញានៃ Facebook មួយបានបង្ហោះសារលឺបណ្ដាញសង្គម ទៀលួយចម្ពោះអុកញ៉ាលៀនអាហ្វ្រិកីនីនក្នុងផ្ទੂរឿងអាម៉ាស់មួយចម្ពោះអតីតពិធីករដែលមានឈ្មោះបោះសំឡេងដែលបច្ចុប្បន្នមានងារជាអុកញ៉ាគឺលោកលៀនអាហ្វ្រិកីនីណូគណៈពេលថ្មីថ្មីនេះមានការបង្ហោះលឺបណ្ដាញតំណាក់តំណងសង្គមថាអុកញ៉ារូបនេះចម្ពាក់លួយគេមិនខ្ចីសងដំណឹងនេះបានធ្វើឲ្យមហាជននិងអ្នកប្រាស្រ័យប្រណ្ដាញតំណាក់តំណងសង្គមច្រើន មានការភ្ជាប់ផ្អល់នឹងយ៉ាងខ្លាំងនឹងចាប់អារម្មណ៍គ្រប់គ្រប់គ្នាដោយហេតុថាងាជាអុកញ៉ាមានលុយពេញពេញដៃហើយរវល់លោកលៀនអាហ្វ្រិកគីនីនបាយជាចំពេកលុយគេមិនសងរហូតធ្វើឲ្យម្ចាស់លុយខឹងទំលាយជាសាធារណៈលើបណ្ដាញទំនាក់ទំនងសង្គមយ៉ាងអាម៉ាស់ដូចនេះទៅវិញខោឈ្មោះអុកញ៉ាគេអស់ហើយជាស្ដាយនៅលើគេហទំព័រ Facebook មួយដែលមានឈ្មោះថា សៀកខារ៉តប៊ីបានបានបង្ហោះរូបភាពលោកអុកញ៉ាលៀនអាហ្វ្រិកីនិនដោយផ្ដាំទៅការលោកអុកញ៉ារោគនេះឲ្យចូលខ្លួនដោះស្រាយបំណុលតាមទៀតផងម្ចាស់បំណុលរោគនេះបានលើកឡើងថាសូមជូនដំណឹងដល់ឈ្មោះលៀនអាហ្វ្រិកីនិនចូលខ្លួនមកដោះស្រាយបំណុលដែលចំពោះខ្ញុំពាក់ព័ន្ធជាមួយនឹងរឿងដោះស្រាយនេះផងដែរនៅរុស្ស៊ីថ្ងៃទី3ខែមីនាឆ្នាំ2022នេះ យើងគឺមិនទាន់អាចស្វែងរកការបំភ្លឺអំពីអុកញាលៀនអាហ្វ្រិកីនិនបាននៅឡើយទេជុំវិញនៅរឿងនេះហើយចំពោះដូចស្នេះសំខឹមថាអុកញាលៀនអាហ្វ្រិកីនិននឹងចេញមកបកស្រាយនៅពេលឆាប់ៗដើម្បីស្រាយមន្ទិលរបស់មហាជននឹងសូមបញ្ជាក់ផងដែរថាអតីតតារាប្រលៀនអាហ្វ្រិកីនិនគឺបានផ្អាកពីអាជីពសិល្បៈទាំងស្រុងក្រោយពេលដែលខ្លួនបានឡងងាយជាអុកញា បន្ទាប់មកលោកនឹងក៏បានប្រែខ្លួនងាកទៅចាប់មុខចំនួនផ្ដែអាចលនៈទ្របទិញលក់ដីធ្លីនិងដឹកថ្មលក់ជាដើមនេះគឺជាករណីមួយដែលក comp តតែធ្វើឲ្យអ្នកប្រាប្របបណ្ដាញសង្គមមានការមិនពេញចិត្តយ៉ាងខ្លាំងយាយទីរួមទៅវាធ្វើឲ្យខុសឈ្មោះអកញាដីដោយចំណុព័រមនេះមានបំណងដើម្បីទៅទៅបាននព័រមថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like